បាទជួយមើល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 បាទបងប្អូនថ្ងៃនេះខ្ញុំមកមកពេលនេះបានពី3រឿងដោយសារតែជាការទាត់បាល់មួយរបស់ក្រុមកីឡាក្រុម MSO ក្រុមរបស់លោកគ្រូម៉ាសេរីបាទហើយយើងបានជួបនេះថ្ងៃនេះខ្ញុំជួបសំខាន់គឺសុកទូបាទសុកទូឬក៏វ៉ាន់វឿននេះវឿនវ៉ាន់វ៉ាន់វឿនវ៉ាន់វឿននេះឈ្មោះពិតប្រាកដណាគឺជាម្ចាស់មេដៃសម្រិទ្ធនៅក្នុងការប្រកួតកីឡាស៊ីហ្គេមកន្លងទៅបាទសុកទូសុខសบายសុខសบายធម្មតាមករយៈនេះតាំងពីមកពីម៉ាឡេវិញមកបានប្រកួតម្ដងហើយ2ដង2 2ដងអន្តរជាតិទាំង2ដងណាលទ្ធផលឈ្នះ2ឈ្នះទាំង2ញ៉ែសាច់ទៅមកសុខនឹងតាំងពីដូរឈ្មោះមកគឺយឺអូនឡើងតែម្ដងឡើងតាមរស័យបាទឡើងតាមរស័យនេះឆ្លងកាត់ការប្រកួតនៅ SEA Game បើយើងប្រៀបធៀបសមត្ថភាពកីឡាករគេហ្នឹងយើងមើលទៅដូចជាមិនណាស់ណាទេមែនទេបាទមិនណាស់សាប់សោកនេះដែរបងតែបាទគេលឿនជាងយើងបាទកតាដែលគេលឿនដោយសារតែគេមិនឲ្យគេគ្រប់គ្រាន់ហុកចុកបាត់ឬមិនដូចជាអត់សូវដឹងដែរបងពីការហុកចុកឲ្យគាត់ហាត់មកគេបាទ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 សំខាន់គេជាម្ចាស់ផ្ទះបាទបាទស្ដាយទេគាត់នោះស្ដាយបងស្ដាយតាមមានឱកាសនឹងប្រឹងយកបានប្រឹងយកបានណាសំខាន់អ្នកគ្រប់គ្រងដែរណាបាទបាទអឺទូទូឯងឥឡូវខ្ញុំហៅទូស្រួលទេខ្ញុំទៅលបមាត់ចុកទូសុកទូរាប់ឆ្នាំមកហើយបាទបងអឺទូឯងមានខ្សែតម្លៃអ្នកបដាល់ឯងឬក៏មិនបងឡាយមានប្អូនប្រុសមួយបាទប្រុសមួយគាត់ស្រឡាញ់គាត់ចូលចិត្តខាងបដាល់នេះបាទបាទតែឥឡូវគាត់ធ្វើបាត់ហើយអូនប្រុសបកើតបាទបងប្រុសកើតឈ្មោះអីឈ្មោះអីកាគាត់វាយនឹងគាត់ឈ្មោះសុកពុតសុកពុតហើយគាត់វាយបានប្រហែលដងមកគាត់ធ្វើវាយវាយបានដូចជា10ដង15ដងដែរហើយអ្មិចទៅទៅប្អូនវាយមុនបងកាលហ្នឹងពេលហ្នឹងខ្ញុំនៅរៀនបាទបាទនៅរៀនហើយគេហ្នឹងគេរៀនអត់ចូលគេជួយរៀនមុនខ្ញុំបាទជួយរៀនមុនខ្ញុំគេស្រឡាញ់ខាងហ្នឹងគេចូលហាត់អូអូហើយដល់ពេលឃើញហាត់ប្អូនវាយរៀងសនំសនួនវាយដែរបងខ្ញុំពេលហ្នឹងដល់អត់សូវចាប់អារម្មណ៍ដែរបងគ្រាន់ថាមកហាត់លេងសុខភាពដល់ពេលយាយខ្ញុំឲ្យលោកតាតាសុំជ័យគាត់ឃើញបាទខ្ញុំហាត់ទៅដូចរៀងមានដងហើយឆាប់ចេះបាទគាត់យកសាឲ្យប្អូនខ្ញុំមកសួរថាវាយអត់ហាត់មិនចង់វាយដែរចង់វាយចង់សាក់បាទពេលហ្នឹងនៅរៀនផងហើយណាមួយធ្វើការបងខ្វះការបងបាទបាទបាទរៀនផងធ្វើការផងថ្ងៃហ្នឹងដូចជាកំពុងធ្វើការហើយមកដល់ផ្ទះវិញបងប្រាប់ថាហឺហើយបានធ្វើវាយថ្ងៃទេថ្ងៃនោះអញ្ចឹងបាទតារ៉ោថាហឺវាយវាយទៅណាអត់ស្អីបានហាត់កងហើយវាយទៀតអញ្ចឹងក៏សម្រាប់ចិត្តថាសូមគាត់មកនៅក្នុងក្លឹបហ្នឹងមកហាត់មួយគាត់នៅខាងមឿងហ្នឹងណាបាទអញ្ចឹងបានន័យថាសុខទូនអំពេញទេបាទអ្នកអំពេញយើងនឹងទេហើយអូដោយសារជីវភាពបានធ្វើឲ្យយើងវាយណាដោយសារជីវភាពហើយវាយក៏មិនដែរសម័យសម័យថាអូវាយឲ្យខ្លាចជាគូឯកគូអន្តរជាតិជំនឿជាតិដែរសម័យទេណាអត់ដែរគិតថាខ្លួនឯងអាចឈានដល់មកពេលនេះបាទហើយអញ្ចឹងបានន័យថានៅក្នុងកំឡុងពេលហ្វឹកហាត់នោះគេតាហានហាត់ទៅបាទហាត់ផងរៀនផងហើយណាមួយធ្វើការផងជួយពេលហ្នឹងនៅមួយគេបងគេឲ្យមករៀនជួយការទៅមកហាត់ទៅគេជេរផងគេថាឲ្យផងបាទហើយអញ្ចឹងអាម៉េចបានជាទៅជាអភិវឌ្ឍខ្លាចជាអ្នកខ្លាំងអញ្ចឹងវាមានចាំដែរនោះត្រូវមានកូនចិត្តមួយថាខ្ញុំឃើញឃើញសិស្សច្បងរៀនច្បងបាទបាទពីមុនពីមុននឹងគាត់ខ្លាំងគាត់ល្អគាត់ល្បីពេលដែលគាត់ខ្លាំងគាត់ទៅលុយបានច្រើនបាទមានកូនចិត្តតែខំប្រឹងបាទហើយណាមួយមានតាមានតាចៃហើយយាយមានសិស្សច្បងក្នុងរួមអាជីពមួយគ្នាគាត់តែងតែផ្ដល់ដំបូន្មានឲ្យខ្ញុំល្អល្អថាយើងខំប្រឹងបាទបាទអឺ
មើលឃើញយ៉ាងម៉េចដែរចំពោះការគ្រប់គ្រងបងប្អូននៅក្នុងស្រុកខ្មែរបច្ចុប្បន្នចំពោះកីឡាករណាគាត់គ្រប់គ្រងបែបម៉េចទេបែបប្រអាប់ទេឬក៏លើកសារយើងឲ្យច្រើនដែរទេបើតាមមើលឃើញបើតាមចំពោះខ្ញុំវិញតាមបុគ្គលខ្ញុំវិញគឺថាខ្ញុំថាអត់ដែរឃើញមានបងប្អូនណារិះគន់តែចំពោះខ្ញុំមើលតាម Facebook មួយចំនួនឃើញមានបងប្អូនមួយចំនួនគាត់រិះគន់បាទប្រើដូចជាថ្មីថ្មីហ្នឹងយ៉ាងឃើញដូចកីឡាករយេនីណាគាត់បាទបាទតាមមួយគាត់រិះគន់ដូចជាមានពាក្យអត់គួរសមច្រើនបាទបាទយកកីឡាករយើងទៅប្រៀបធៀបនឹងសត្វមួយអីចឹងក្នុងនាមពួកខ្ញុំជាកីឡាករក៏មានការអន់ចិត្តបាទបាទជួនកាលយើងអត់ដឹងថាកីឡាករមួយរូបហ្នឹងមានសម្ពាធផ្លូវចិត្តឬក៏មានរឿងអីនៅក្នុងចិត្តដែលមានទុកហើយគាត់ប្រគួតអត់កើតបាទចឹងនឹងបាក់ហើយយើងអត់បានដឹងច្បាស់ណាយើងអត់បានដឹងច្បាស់យល់អត់បើស្ិនយើងដឹងច្បាស់ល្អជាងបាទគាត់ចេះរិះគន់គាត់ចេះតែថាឲ្យជេរប្រើពាក្យដ៏អត់សមហ្នឹងគ្នាមានគ្នាហើយគ្នាកំពុងតែមានសម្ពាធផ្លូវចិត្តហើយដល់ពេលគ្នាឃើញខមមិនអញ្ចឹងបាទឃើញអ្នករិះគន់អញ្ចឹងគឺគ្នាតែតបទឹកចិត្តគាត់មានជួយលើកទឹកចិត្តមានបងប្អូនខ្លះក៏ខមមិនមកល្អបាទជួយលើកទឹកចិត្តបាទដល់កម្លាំងចិត្តឲ្យយើងបាទហើយក៏អរគុណដល់បងប្អូនដែលតែងតែខមមិនបាទបាទពីល្អល្អជូនពរដល់កីឡាករទាំងអស់បាទបាទហើយក៏សូមផ្ដាំផ្ញើឲ្យបងប្អូនដែលតែងតែរិះគន់ដែលពាក្យអត់គួរសមសំបងកែប្រែបាទអត់មានណាគេចង់ចាញ់ទេបងមិនថាយើងប្រកួតមួយអន្តរជាតិមួយខ្មែរគ្នាឯងឲ្យតែយើងឡើងក្នុងវិញ្ញាណយើងតែងតែមានកូនចិត្តថាចង់ឈ្នះពីខ្លួនតែគេថាយើងទាំងអន្តរជាតិគេមកវិញអង្គថាយើងដល់ពេលយើងជាម្ចាស់ផ្ទះក៏ចង់ឈ្នះគេបាទបាទអូខេអូខេអឺម idol សុកទូណាគេយេនីណាបងយេនីណាអូខេយេនីណាខ្ញុំចង់ជួបយេនីណាដល់ហើយយេនីណាឲ្យសាយមកឌីបាទឲ្យសាយមកឌីតូចតូចមានក្តីសម័យថាចង់ចូលហាត់មួយគាត់បាទចង់បានស្គាល់គាត់អញ្ចឹងបាទបាទដល់ពេលអត់នឹកស្មានតែខ្លួនឯងបានស្គាល់គាត់បានហាត់មួយគាត់បានលេងសើចបានហូបបាយបានគេមួយគ្នានៅមួយគ្នាដល់ពេលនេះបានមែនបាទអញ្ចឹងបងយេនីណាបានឃើញយេនីណាខ្ញុំក៏ជា fan របស់ឌីណាឯងដែរយើងធ្លាប់ទៅថៃជាមួយគ្នាយើងទៅវាយជាមួយគ្នាបើខ្ញុំមិនណាក់វាយទេឌីណាណាក់វាយហើយបាទអត់ភ្លេចទេបងអត់ភ្លេចទេយេនីណាក៏ធ្លាប់ញ៉ាំបាយមួយចាន2នាក់មកប្រអប់2នាក់ឯងណូឃើញទេមួយចាន2នាក់មកប្រអប់2នាក់មួយទូហើយព្រឿងសជាតិក៏ជា fan របស់ឌីណាដែរឌីណាទៅមានអនុស្សាវរីយ៍ច្រើនបាទបាទខំប្រឹងឡើងឌីណាខំប្រឹងឡើងវិញពីព្រោះឌីណាមានអ្វីគ្រប់គ្រាន់ក៏ចង់ជូនពរឲ្យបងឌីណាសិនជាគាត់ឃើញបាទសូមបងខំប្រឹងខ្ញុំនៅតែគាំទ្រនៅស្រឡាញ់បាទអរគុណអរគុណទទួលបាទជួបគ្នាលើកក្រោយទៀតអរគុណទស្សនិកជន like page ឲ្យច្រើនតិចច្រើនតិចបាទហើយចាំជួយជួយអរគុណអរគុណបងអូន